គោលការណ៍ទី3កុំឲ្យផ្នែកធនាគារមើលឃើញថាអាជីវកម្មរបស់អ្នកធំធាត់លឿនពេកហើយក៏មិនគួរប្រើការរីកចម្រើនដ៏លឿនរហ័សរបស់អ្នកយកឃោសនាក្នុងការខ្ចីប្រាក់ដែរទោះបីជាពិតឬមិនពិតក៏ដោយអាជីវកម្មដែលពង្រីកខ្លួនលឿនរហ័សហួសពេកគឺជារឿងម្យ៉ាងដែលធ្វើឲ្យធនាគារមានក្តីបារម្ភហើយអាចជាមូលហេតុធ្វើឲ្យគេមិនហ៊ានអនុម័តឲ្យអ្នកខ្ចីជាបន្តទៅទៀតហេតុផលដែលធ្វើឲ្យធនាគារចាប់អារម្មណ៍គឺអាជីវកម្មដែលរីកលូតលាស់ធំធាត់ទៅដោយសន្សំមានប្រព័ន្ធគ្រប់គ្រងល្អត្រឹមត្រូវមានលទ្ធភាពសងមកវិញជាជាងអាជីវកម្មដែលពង្រីកខ្លួនលឿនរហ័សជ្រុលពេកក្នុងអត្ថាធិប្បាយអំពីការពង្រីកអាជីវកម្មអ្នកត្រូវតែបង្ហាញពីសមត្ថភាពគ្រប់គ្រងនៅពេលពង្រីកនោះពុំមែនគិតតែរឿងពង្រីកខ្លួនដោយពុំមានការគ្រប់គ្រងឲ្យបានដិតដល់នោះទេគោលការណ៍ទី4សូមកុំធ្វើគម្រោងសងបំណុលក្នុងរយៈពេលដ៏ខ្លីហួសពេកឧបមាថាបើអ្នកចង់ចងការប្រាក់ក្នុងរយៈពេល3ខែអ្នកគួរតែសូមបំរុងឲ្យដល់9ខែនិងប្រសិនបើអាចសងក្នុងរយៈពេលត្រឹម3ខែអ្នកគួរតែប្រញាប់សងគេវិញជាបន្ទាន់ក្នុងករណីនោះអ្នកនឹងក្លាយទៅជាម៉ូយល្អរបស់ធនាគារទូទៅវិញបើអ្នកយកតែត្រឹម3ខែឲ្យបែរជាសងមិនទាន់វិញអ្នកនឹងមានឈ្មោះជាមួយមានបញ្ហាក្នុងក្រសែភ្នែករបស់ធនាគារនោះសូមគំភ្លេចថាប្រាប់តិចធ្វើច្រើនល្អជាងប្រាប់ច្រើនធ្វើបានតិចមនុស្សយើងគ្រប់រូបសុទ្ធតែដឹងហើយថាពីអួតអាងនិងហុចផលអ្វីខ្លះប៉ុន្តែយើងនៅតែប្រើពាក្យអួតអាងនៅក្នុងករណីខ្លះៗជាប្រចាំដោយភ្លេចខ្លួនថាអ្នកស្ដាប់គេដឹងច្បាស់ណាស់ថាយើងកំពុងតែអួតកាលបើយើងនិយាយនៅក្នុងនាមជាអ្នកទៅចងការប្រាក់និងដឹងក្នុងចិត្តថាធនាគារគេនឹងសម្រេចចិត្តទៅតាមទូរលេខយើងបាយជាគិតតែនិយាយអំពីរឿងទំហំនៃការលក់ឬផលកម្រៃតើតែជ្រុលហួសដោយភ្លេចគិតថានៃធនាគារគេអាចនឹងចាប់កំហុសយើងបាននៅពេលនេះគោលការណ៍ទី5ពេលត្រូវខ្ចីប្រាក់សូមកុំនិយាយអ្វីដែលលើសពីការពិតសូមកុំនិយាយបំភ្លើសទូរលេខឬផលកម្រៃតែពីទៅពីហើយក៏ត្រូវតែចង្អុលបង្ហាញអំពីបញ្ហានៃអាជីវកម្មរបស់ខ្លួនឲ្យល្អិតល្អន់នឹងមិនចាំបាច់អួតអាងអំពីរឿងសងលុយវិញអ្វីដែរសូមចងចាំថាអ្វីដែលអ្នកបាននិយាយរៀបរាប់ឲ្យធនាគារស្ដាប់នឹងស្ថិតនៅក្នុងខួរក្បាលរបស់ពួកគេហើយអាចនឹងវិលត្រឡប់មកបំផ្លាញគេឈ្មោះរបស់អ្នកនៅថ្ងៃណាមួយអ្វីដែលអ្នកគួរតែលក់ឲ្យធនាគារគឺតម្លៃគេឈ្មោះរបស់អ្នករួមទាំងចំណុចលេចធ្លោនៃអាជីវកម្មទាំងពីរយ៉ាងនេះគឺជាកត្តាសំខាន់ដែលជំរុញឲ្យធនាគារគេមកអង្វរអ្នកឲ្យខ្ចីលុយជាជាងការដែលអ្នកទៅអង្វរតើអ្នកដឹងដែរឬទេថាធនាគារតែងតែសម្លឹងរកមើលអាជីវកម្មល្អល្អដើម្បីស្នើឲ្យជួយខ្ចីលុយរបស់ពួកគេនោះឯងពេលខ្លះឧបមាថាអ្នកចង់ចងការយកមកប្រកបអាជីវកម្មអ្នកគ្រប់គ្នាក៏ទទួលស្គាល់ដែរថាអាជីវកម្មប្រភេទនេះមួយនឹងមួយមានលទ្ធភាពខ្ចីប្រាក់ដោយឡែកពីគ្នាអាជីវកម្មផ្នែកអភិវឌ្ឍដីធ្លីអចរណទ្រព្យអគារឬវត្ថុសាងសង់នឹងមានលទ្ធភាពខ្ចីប្រាក់បានច្រើនជាងអាជីវកម្មប្រភេទជាច្រើនទៀតព្រោះគេអាចបង់រំលោះក្នុងរយៈពេលវែងវិធីម្យ៉ាងទៀតអ្នកអាចពឹងពាក់ទៅដល់អ្នកផ្គត់ផ្គង់ទំនិញវិធីនេះជាវិធីដែលគេចូលចិត្តប្រើច្រើនបំផុតឧបមាថាអ្នកត្រូវទិញទំនិញពីអ្នកផ្គត់ផ្គង់ក្នុងតម្លៃ25,000ដុល្លារក្នុងមួយខែដោយកំណត់ថានឹងទូទាត់តម្លៃទំនិញនៅក្នុងរយៈពេល30ថ្ងៃហើយបន្តមកទៀតអ្នកសុំជំពាក់រហូតដល់60ថ្ងៃនោះអ្នកក៏អាចមានឱកាស
បានខ្ចីប្រាក់7ដោយមិនអស់ការប្រាក់ចំនួន30ថ្ងៃផងដែរចំពោះអ្នកប្រកបអាជីវកម្មដែលត្រូវចងការប្រាក់នៅក្នុងចំនួនច្រើនច្រើនគេក៏ចេះមានវិធីផ្លែកផ្លែកក្នុងការរកប្រភពចងការទៅតាមនោះដែរវិធីដ៏ប្រសើរបំផុតរបស់អ្នកគឺការកត់ត្រានៅរាល់វិធីទាំងឡាយណាដែលអ្នករកឃើញស្វែងបិទតែពេលនេះអ្នកនៅតែខ្ចីប្រាក់ពីធនាគារតែមួយក៏ដោយអ្នកក៏អាចកត់ត្រាឈ្មោះធនាគារដែលធ្លាប់បដិសេធអ្នកពីមុនមកឬយើងក៏មិនដឹងថាតទៅថ្ងៃអនាគតធនាគារទាំងនោះនឹងផ្លាស់ប្ដូរចិត្តវិញឬយ៉ាងណានោះទេបន្ទាប់ពីនេះអ្នកអាចកត់សម្គាល់អ្នកដែលមានប្រាក់ចងការដតីទៀតដែរដែលមិនមែនជាធនាគារដូចជាបុគ្គលដែលអ្នករកស៊ីធម្មតាក្រុមហ៊ុនលក់ឬជួលរោងចក្រលក់ឧបករណ៍ប្រើប្រាស់ម្ចាស់ជួលទីកន្លែងឬក្រុមហ៊ុនសាច់ញាតិរបស់អ្នកជាដើមប្រភពប្រាក់កម្ចីនេះមួយនេះមួយតែមានវិធីឲ្យខ្ចីផ្សេងផ្សេងគ្នាដោយឡែកពីគ្នាធនាគារប្រមឲ្យអ្នកខ្ចីប្រាក់ទៅតាមចំនួនដែលអ្នកត្រូវការតាមទ្រលេខនេះដាក់បង្វិលសម្រាប់អ្នកគ្រប់គ្រងទំនិញគេព្រមឲ្យអ្នកចំតាក់បានយូរដើម្បីឲ្យអ្នកមានទុនបង្វិលកាន់តែច្រើនចំណែកឧបករណ៍ប្រើប្រាស់ធនធានខ្លះអ្នកអាចទិញដោយបង់រំលោះក្នុងរយៈពេលយូរបានហេតុនេះបើអ្នកមានអ្វីដែលអ្នកគិតឃើញសូមអ្នកកត់ទុកពិចារណាកែច្នៃជាប្រចាំចង្វាក់នៃការខ្ចីប្រាក់គឺជារឿងសំខាន់ណាស់ចូលកុំឲ្យធ្លាក់ខ្លួននៅក្នុងអន្ទាក់នៃរឿងស្ទាក់ស្ទើរណាមួយព្រោះទោះបីជាយ៉ាងណាក៏អ្នកបានប្រមាថមើលពីចរន្តប្រាក់បង្វិលរបស់អ្នករួចទៅហើយបានន័យថាអ្នកពិតជាដឹងថាខ្លួននឹងត្រូវខ្វះលុយបង្វិលនៅពេលណាហេតុនេះអ្នកត្រូវតែមានវិធានការឲ្យផ្នែកធនាគារគេសម្រេចអនុម័តប្រាក់កម្ចីឲ្យបានមុនពេលដែលអ្នកខ្វះខាតពុំមែនដល់ពេលទាល់តែដាច់លុយហើយទើបទៅចាប់ផ្ដើមប្រកគេនេះទេម្យ៉ាងទៀតអ្នកត្រូវតែដឹងដែលថាការខ្ចីប្រាក់ពីធនាគារពុំមែនគ្រាន់តែទៅខ្ចីបានភ្លាមនោះទេឧបមាថាបើអ្នកចង់បានប្រាក់យកមកប្រើនៅក្នុងខែកក្កដាអ្នកគួរតែទៅចាប់ដើមទំនាក់ទំនងពីធនាគារចាប់ពីខែមីនាឲ្យហើយមកព្រោះធនាគារត្រូវការប្រើពេលវេលាសិក្សាលើគម្រោងនិងអនុម័តឬបើសិនជាធនាគារមួយបដិសេធអ្នកក៏នឹកសល់ពេលដើម្បីចរចាទៅនឹងធនាគារដទៃទៀតសូមគំនិតថាកាលបើអ្នកមានប្រាក់សល់សម្រាប់បង្វិលទុនបង្ហាញឲ្យធនាគារឃើញនោះវាជារឿងប្រសើរខ្លាំងបំផុតព្រោះវានឹងអាចធ្វើឲ្យគេដឹងថាអ្នកមានការយល់ដឹងអំពីការប្រើប្រាស់កាក់នេះបានល្អព្រមទាំងធ្វើឲ្យគេមានការពេញចិត្តនិងផ្ដល់ប្រាក់កម្ចីដល់អ្នកដែលចេះរៀបចំផែនការអាជីវកម្មបានយ៉ាងល្អដូចរូបអ្នកនេះចូលត្រៀមចំឡោយឲ្យបានល្អដើម្បីឆ្លើយតបទៅនឹងសំណួរសំខាន់ៗពីរប្រការគឺអ្នកយកប្រាក់ទៅធ្វើអ្វីនិងថាតើអ្នកមានវិធីបាយក្នុងការសងប្រាក់ទាំងដើមទាំងការមកវិញដោយរបៀបណាសូមកុំតន់ធ្វើការណាត់ជួបពិភាក្សាជាមួយធនាគារជាដាច់ខាតលុះត្រាតើតើអ្នករកនឹកឃើញចំឡោយទាំងពីរបែបខាងលើនេះនៅក្នុងចិត្តរួចហើយប៉ុណ្ណោះនៅក្នុងការចរចាជាមួយធនាគារគន្លឹះសំខាន់ៗគឺអ្នកគួរទទួលយកអត្រាការប្រាក់តាមដែលធនាគារកំណត់ព្រមទាំងព្យាយាមនិយាយឲ្យធនាគារទទួលយករយៈពេលសងបំណុលតាមដែលអ្នកចង់បានជាធម្មតាអត្រាការប្រាក់ដែលគេគិតពីអ្នកច្រើនតែស្មើជាមួយនឹងអតិថិជនដទៃដែរដូច្នេះអ្នកពិតជាពិបាកក្នុងការតថ្លៃជាមួយគេប៉ុន្តែរយៈពេលសងបំណុលគឺជាអ្វីដែលអាចអស់បន្លាយបានហើយអ្នកគួរតែចរចាឲ្យបានរយៈពេលសងបំណុលយូរបំផុតទៅតាមដែលអ្វីអ្ន
នៅអ្នកធ្វើបានដើម្បីឲ្យការបងមកលុយរបស់អ្នកមានចរន្តគ្រួបុលល្អល្អបាននិយាយឲ្យខ្លីគឺយល់ព្រមលើការកំណត់អត្រាការប្រាក់របស់ធនាគារតែទាមទារឲ្យអស់ពីលទ្ធភាពអំពីរយៈពេលខ្ចីឲ្យបានយូរអ្វីដែលរៀបរាប់នេះគឺជាការខ្ចីប្រាក់របស់អ្នកដទៃដើម្បីពង្រីកមុខរបររបស់អ្នកយើងសូមបញ្ជាក់បន្ថែមប្រការសំខាន់ៗបើអ្នកខ្វះលុយសូមកុំតន់យកលុយទៅឲ្យ